ាតពីពុំទេម្ដាចូលជួយខែមរាស្ដាររូបពីកម្មវេទនីតស៊ូប្រឆាំងជាមួយនឹងខ្មាំងសត្រូវលុះត្រាបានជ័យជំនះត្រូវដណ្ដើមយកអំណាចមកថ្វាយសម្ដេចឪនៃយើងវិញព្រោះមានតែសម្ដេចឪតែប៉ុណ្ណោះដែលអាចគ្រប់គ្រងប្រទេសជាតិឲ្យមានសុខសន្តិភាពបានយប់នេះយើងរៀនសរសេរតាមអានអញ្ចឹងបើសិនជាបងប្អូនណាសរសេររួចត្រូវយកសិភមដាក់លើតុរបស់ខ្ញុំហើយយប់ស្អែកគឺខ្ញុំបកគោជូនបងប្អូនអរគ្នាវិញសរសេរហើយណាបងប្អូនហើយគួយផនសាំងអញ្ចឹងជួយប្រមូលផងបាទបងមកជួយហត់តាំងមកចាំបងប្អូនសម្រាប់សិនចុះណាអូបងប្អូនទាំងគ្នាកំតតាណាយប់នេះមានអ្នកណាគេចង់ស្ដាប់លោកគ្រូនិទានរឿងអត់ចង់អញ្ចឹងលោកគ្រូយប់នេះមានរឿងនិទានអីប្លែកនិទានឲ្យពួកខ្ញុំស្ដាប់អត់អឺមានអីសានបានតាអញ្ចឹងយប់នេះខ្ញុំមានរឿងនិទានមួយដើម្បីយកមកឲ្យបងប្អូនបានស្ដាប់កំសាន្តកាលពីសម័យមួយនោះគឺមានពួកទាហានមួយក្រុមបាននាំគ្នាទៅបោះជំរំនៅក្នុងព្រៃដោយបាននាំគ្នាបោះតង់សម្រាប់សម្រាកនៅក្នុងព្រៃនោះហើយដើម្បីឃើញថាសភាពការស្ងប់ស្ងាត់ល្អក្រុមទាហានទាំងអស់នោះក៏បាននាំគ្នាចូលដល់ក្នុងតង់ទាំងអស់គ្នាតែម្ដងដោយមិនមាននរណាម្នាក់យាមកាមនោះទេកំពុងតែដេកលក់នោះក៏ស្រាប់តែមានទាហានម្នាក់គាត់យល់សប់ឃើញថាមានប្រចាំផ្ទះពេញវងល្អណាស់ដល់ទៅពេលពាក់កណ្ដាលអាត្រៀននោះគាត់បើកភ្នែកឡើងនោះក៏ឃើញលោកខែរះពេញវងល្អមែនហើយគាត់ក៏ភ្ញាក់ថាយីអាឯងយល់សពពិតជាឈុតមែនឥឡូវពេលនេះឃើញលោកខែរះពេញវងល្អមែនយល់សពនេះពិតជាឈុតណាស់ប៉ុន្តែស្រាប់តែពេលនោះក៏មានពួកទាហានពីរបីនាក់ហ្នឹងដើរមកក្បែរគាត់ហើយមានកូនទាហានម្នាក់ហ្នឹងបានរាយការណ៍ប្រាប់គាត់ថាបងនៅពេលដែលពួកយើងចូលដេកនោះគឺដេកក្នុងតង់រួចចុះទៅពេលនេះបាត់តង់តាអស់ហើយនៅពេលដែលលើកូនហ៊ាននិយាយបែបនេះតាហាននោះក៏ភ្ញាក់ខ្លួនប្រើតខំមើលឆ្វេងមើលស្ដាំហើយក៏ស្ទុះក្រោកឡើងហើយគាត់និយាយថាអើមែនតើនៅពេលដែលគាត់ដេកគឺដេកក្នុងតង់តើហួចចុះនៅពេលនេះបាត់តង់ទៅណោហើយគាត់ថា
ឯងខំតែគិតថាយល់សពច្បាស់ណាស់យល់សពឃើញលោកខែឃើញលោកខែតែតាមពិតមិនអញ្ចឹងទេមិនដឹងថាពួកខ្មាំងវាចូលមកលួចតង់តាំងពីពេលណានេះគឺដោយសារតែការថុយប្រហែសអញ្ចឹងហើយនេះគាត់ថាសំណាងហើយដែលជាពួកវាមកលួចយកតង់ហើយវាទុកជីវិតឲ្យពួកយើងហើយរឿងនេះក៏ចាប់តែប៉ុណ្្នឹងដែរក៏ប៉ុន្តែអញ្ចឹងបងប្អូនទាំងអស់គ្នារឿងនេះគឺបានបង្កប់នៅអត្ថន័យអប់រំដែលពួកយើងដែលជាកងទ័ពនេះគឺមិនត្រូវធ្វើប្រហែសដេកទាំងអស់គ្នានោះទេក្នុងនាមយើងជាកងទ័ពដែលកាន់អាវុធដាច់ខាតត្រូវតែចែកវិញគ្នាដើម្បីយាមកាមតន់ទេបងប្អូនអរគ្នាតន់បាទអញ្ចឹងគឺយប់នេះយើងសម្រាប់ប្រឹងសិនចុះចាំយប់ស្អែកខ្ញុំនឹងទានរឿងឲ្យបងប្អូនស្រាប់បន្តទៀតនៅពេលដែលរៀនចប់តោះបងប្អូនបាទបងសូមសរសើរទឹកចិត្តបងអូនចំណាយពេលវេលាដ៏មានតម្លៃមកបរិហាត់បរៀនដល់បងប្អូនកងទ័ពយើងមិនត្រឹមតែបរិហាត់បរៀននឹងចេះនិទានរឿងមានអត្ថន័យខ្លឹមសារមកនិទានឲ្យបងប្អូនយុទ្ធមិត្តយើងបានស្ដាប់ទាំងអស់គ្នាបងប្អូនទាំងអស់គ្នាយើងទៅរកណាបានមេមជាការល្អដូចបងមេមជាការសម្រេចហ៎មកទល់នៅពេលនេះគឺយើងសង្កេតឃើញថាយុទ្ធមិត្តរបស់យើងភាគច្រើនគឺគាត់ចេះអានអក្សរនិងសរសេរអក្សរនឹងបានច្រើនណាស់គ្មានអ្វីសប្បាយចិត្តជាងនៅពេលដែលយុទ្ធមិត្តរបស់យើងចេះអាននិងសរសេរអក្សរទេណាបងពិតមែនដោយសារតែសង្គ្រាមពិភពឡើងទើបបងប្អូនទាំងអស់គ្នាមិនបានចូលសាលារៀនបងសូមអរគុណច្រើនដល់បងអូនមេមជាការសម្ដែងហើយសូមលើកទឹកចិត្តដល់បងអូនមេមជាការសម្ដែងសូមបន្តកិច្ចការនេះទៅមុខទៀតបាទអរគុណអីបងអរគុណបងអូនច្រើនបាទបងអញ្ចឹងបងប្អូនយើងសម្រាប់រងសិនចុះណាតោះបងប្អូនតោះគ្នាបាទបងល្អបងអូនThank you.
អូមេជិកែអោបងប្អូននេះបបោអាវុធបងប្អូននេះបបោអាវុធយើងទាំងអស់ស្ដាប់ពីយើងបបោអាវុធឆែកមើលលោកគ្រូមើលមានអីខ្លះមកមកបងសម្ដែងពេលនេះពួកយើងកប់យុទ្ធមិត្តរបស់យើងរួចរាល់ហើយពួកយើងធ្វើយ៉ាងម៉េចទៀតសុំគេស្លាប់ហើយយុទ្ធមិត្តរបស់យើងស្លាប់ក្នុងរបួសច្រើនអ្នកណាស់បងធីនេះជាលើកដំបូងហើយក្នុងឆាកជីវិតរបស់ខ្ញុំដែលខ្ញុំបានបាត់បង់មិត្តរួមអាវុធគ្នាយើងនៅសល់តែជើង10នាក់តែប៉ុណ្ណោះយើងត្រូវចេញដំណើរទៅតាមភូមិចាយឈ្មោះទៅកាន់ថ្ពងកាត់ដៃបងធីឆាប់ឲ្យគ្នាយើងចេញដំណើរទៅបានបងសង្ឃឹមលើប្អូនសម្រេចហើយព្រោះថាបងមិនស្គាល់ភូមិសាស្ត្រនៅទីនេះទេតើពួកយើងរៀបចំចេញដំណើរបន្តទៀត
ាច ខ្ញុំគិតថាពួកយើងគួរតែសម្រាកសិនទៅបាទតោះតោះបងប្អូនយើងសម្រាកតោះបងប្អូនសម្រាកនឹងសិននេះមកនេះមកអូយជួយដៃមិនឲ្យអន់ទៅកុំសម្លងផងចាំមកខាងនេះមកមកខាងនេះមកតោះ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 ចុះតិចមកខ្ញុំធ្នោមធ្នោមតោះតោះចាំមកយាយបងអូនអត់នៅជើងយ៉ាងម៉េចហ៎មិនចាយជើងហ្មងដើម្បីជា
ឥឡូវយើងមកដល់ភូមិចាញ់ហើយបងប្អូនយើងសិតទៅហៅហត់អស់កម្លាំងខ្ញុំគិតថាគួរតែទៅសុំបាយអ្នកភូមិមកពេលសិនទៅឯងខ្ញុំយល់ថាយប់បន្តិចឯងពួកយើងកុំរំខានអ្នកភូមិអីសោះអើយយប់មិនយប់អីបងប្អូនយើងអ្នកខ្លះរបួសដៃរបួសជើងហើយសិតទៅហៅទាំងអស់គ្នាអារឿងចឹងចឹងទុកអាខនទៅសម្រាប់ឲ្យបងប្អូននៅចាំនាទីនេះទៅខ្ញុំទៅតែមួយផ្លែទេនឹងតែបានបាយហូបហើយមកទីសកលទៅចុះបងប្អូនចាំខ្ញុំនៅហ្នឹងណាខ្ញុំទៅតែមួយផ្លែទេបងសម្រាប់ប្រហែលជាគ្នាយើងអស់កម្លាំងហើយតែមុខទៀតក៏រួចដែរអញ្ចឹងពួកយើងគួរតែសម្រាប់នៅទីនេះមួយយប់សិនណាខ្ញុំគិតអញ្ចឹងដែរណាមួយបងប្អូនយើងក៏មានអ្នកខ្លះរបស់ធ្ងន់យើងគួរតែរកឲ្យពួកគាត់ហូបសិនទៅចាំព្រឹកស្អែកចាំបន្តដំណើរទៀតពួកយើងសម្រាប់នៅទីនេះមួយយប់សិនណាពួកយើងតកាប្រៃយើងបងខ្ញុំសុំមួយបងសុំមួយដែរថ្ងៃអង្គារ15កើបងសម្រាប់ទុំទេវបុណ្យបរិញ្ញគុំរូបថ្ងៃចុះចាពុទ្ធោអង្គរានបងគូជាដល់កំព្រំជ្រោតមកចប់ទឹកក្បត់មួយហើយមកមកជីឈីស្រងរំដោះជីអង្គពុទ្ធក្រូសង្គរាចពពសាតលបីពេញលោកាដើម្បីជាតិស្ទង់ស្នាជួយអីគេនឹងអង្គបានអង្គបានអង្គបានអង្គនេះលើកដាក់ចិត្តទៅបន្តទៅវិញទៅវិញទៅឆ្នាំបាទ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 ខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលមានសក្តានុពលល្អដល់យើងខ្ញុំដែលជាកងទ័ពយើងខ្ញុំគ្មានអ្វីតបស្នងទេមានតែម្រាមដៃទាំង10សំពះអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានផ្ដល់បាយទឹកមិនតែប៉ុណ្ណោះ
ក៏បានខ្ចប់នៅមហូបចំណីផ្ញើពួកកូនទៀតខ្ញុំសូមគោរពនិងសូមកោតសរសើរពួកម៉ែបងប្អូនទាំងអស់គ្នាដែលមានទឹកចិត្តស្រឡាញ់ដល់កងទ័ពរបស់យើងម៉ែជូនពរឲ្យពួកកូនកូនច្បាំងឈ្នះសត្រូវទៅដល់ទីណាច្បាំងឈ្នះនៅទីនោះណាកូនសាធុសាធុសាធុអញ្ចឹងពួកកូនកូនសូមលាអ៊ំពូមីងបងប្អូនសិនហើយដើម្បីមកតរដំណើរទៅមុខទៀតហើយបើសិនជាមានឱកាសល្អពួកកូននៅវត្តប្រពន្ធចាញ់វិញជាមួយគ្នាបាទទុយទីលីមកអើយអើយសាយគេនោះអង្គុយអញ្ចឹងកូនកូនសុំលាសិនណាអ៊ំពូមីងបងប្អូនបាទបាទបាទទីតាំងភូមិសាស្ត្រនៅទីនេះយ៉ាងមិនដាច់សកលនៅខាងមុខមានផ្ទះអ្នកស្រុកមួយចំនួនប៉ុន្តែមិនច្រើនទេបើសិនជាចង់ដឹងចាំខ្ញុំជូនទៅក៏បានដែរមិនទេសកលសកលនៅមើលបងប្អូនយើងទៅណាបាទអូមេជាការតាពួកយើងត្រូវស្នាក់នៅទីនេះមួយរយៈពេលខ្លីឬក៏យ៉ាងណាបងធីពួកយើងត្រូវស្នាក់នៅទីនេះមួយរយៈពេលសិនហើយត្រូវរងចាំបទបញ្ជាពីថ្នាក់លើមុននឹងយើងចល័តទៅទីកន្លែងផ្សេងទៀតណាមួយយុទ្ធសាស្ត្ររបស់យើងមួយចំនួនពួកគាត់មានរបួសនិងមានអ្នកខ្លះទៀតនោះពួកគាត់បានពាក់លីនៅក្នុងសមរភូមិប្រជាទី7
នៅពេលនេះខ្ញុំមិនទាន់មានអារម្មណ៍ល្អណាស់ឡើយទេបងប្អូនមេមជាការបងបានសង្កេតឃើញប្អូនតែងតែកត់ត្រាទុករាល់សកម្មភាពទាំងអស់នៅក្នុងសភៅកំណត់ហេតុរបស់ប្អូនប្អូនគឺពិតជាមនុស្សវាសនាខ្លាំងគឺវាត្រូវតែបែបនេះហើយណាបងជីវិតពួកយើងដែលជាកងទ័ពគឺវាផុយស្រួយណាស់ពួកយើងទាំងអស់គ្នាអាចនឹងបាត់បង់ជីវិតក៏ប៉ុន្តែបើសិនជាយើងកត់ត្រានៅក្នុងសភៅកំណត់ហេតុឲ្យតែយើងថែរក្សាវាឲ្យបានល្អយើងនឹងចងចាំនៅរឿងអតីតកាលរបស់យើងបានគ្រប់បែបយ៉ាងបងធីមើលដឹកនាំយុទ្ធមរបស់យើងជីកលេងនៅឋានទុកសម្រាប់ការពារខ្លួនពេលដែលមានអាសន្នហើយត្រូវយកតង់ប្រក់ដំបូលផងការពារក្រែងលោមានភ្លៀងធ្លាក់កក់ខែព្រោះខែនេះគឺជាខែឧសភាវាគៀកចូលដល់រដូវវស្សាហើយផនហើយនឹងយុទ្ធមិត្តរបស់យើងមួយចំនួនកំពុងតែប្រក់តង់ហើយមួយចំនួនទៀតកំពុងរៀបចំដាក់ដាំបាយហូបហើយក្រោយពីហូបបាយហើយពួកយើងនឹងចាប់ផ្ដើមជីកលែនឋានដើម្បីជាជំរកការពារខ្លួនបងមេមជាការជាចឹងម្ដុំនេះគេហៅម្ដុំណាស់ដែរនៅទីនេះយើងនៅក្នុងស្រុកស្នួលក្នុងភូមិថ្ពងកាត់ដៃបន្តិចទៀតនេះខ្ញុំទៅភូមិខាងមុខកែងលោកបានជួបអ្នកស្រុកអ្នកភូមិបានស្គាល់ខ្លះហើយបន្តិចទៀតខ្ញុំត្រឡប់មកវិញអូមេមជាការនេះពួកយើងមិនតន់ស្គាល់ស្រុកភូមិគេនៅឡើយទេបងប្អូនទៅម្នាក់ឯងអាចមានបញ្ហាឥឡូវចេះចុះបងទៅជាមួយបងប្អូនក្រុមបានជាគ្នាពីរនាក់មិនអីទេបងខ្ញុំទៅតែម្នាក់ឯងបានហើយព្រោះកាលណាបើយើងទៅគ្នាច្រើនខ្លាចលោកអ្នកស្រុកអ្នកភូមិគេមិនស្គាល់ថាយើងជានរណាខ្ញុំទៅណាអេបងមិនជាការបងមិនជាការថាទៅគឺទៅភ្លាមចឹងហ្មងដូចមិនខ្លាចរអាយសោះហ្មងណាបងប្អូនយើងចង់តាំងឲ្យមាំផងហើយយ៉ាម៉ៃលកូវិនអត់អីបងអត់អីអត់អីណែអត់អីបងមិនមិនប្រាប់ហ៎បាយឆ្អិននៅបាយបើឆ្អិននៅរៀបចំដាក់អាំងត្រីណាតោះតោះពួកយើងយកចានឆ្នាំងនឹងមកយើងតោះបាទលោកបាទទាំងអស់គ្នាចង់តាំងឲ្យមាំផងណាអូនស្រីអូនស្រីអូនស្រីកំភៃអីណាខ្ញុំជាកងតោករំដោះខ្ញុំជួយរៃទឹកអស់ហើយអត់អីទេខ្ញុំរៃទឹកតែពីនឹងចិត្តនេះខ្ញុំអាចធ្វើដល់ខ្លួនឯងបានឬជួយអូនស្រីមួយឈ្មោះដែរចាខ្ញុំឈ្មោះធីវីចំណែកបងមានឈ្មោះសម្រេចបងទៅតែរបស់ជំរំចិត្តនេះទេអូនស្រីមករត់ឡើងខ្លួនទៅណា
វាពេលនេះមិនដឹងជឿកូនធីវីយ៉ាងម៉េចហើយទេមែនហើយខ្ញុំបារម្ភពីកូនធីវីណានោះនោះតាំងសាតាំងនោះណាមកមកលឿនមកញ៉ាំមកមកតាយ៉ាងឡងមកចុះសិនកូនធីវីកូនធីវីម៉ែចាំមកកូនប្រយ័ត្នសូមគុណបងព្រះពុទ្ធព្រះធម៌ព្រះសង្ឃតាមជួយថែរក្សាកូនចៅផងធីវីពូមីងយន់ហោះទៅបាត់ហើយវាគ្រាន់តែហោះស៊ើបការតែប៉ុណ្ណោះតោះចេញមកក្រៅមកអីទេមកៀបញ៉ៃអរគុណឯណាក្មួយដែលមុននេះជួយកូនស្រីរបស់ពូឲ្យរត់មករកកន្លែងពួនហើយក្មួយជាអ្នកណាគេដែរបាទពូមីងខ្ញុំគឺជាកងតបរបស់សម្ដេចឪហើយបានមកបោះជំរំនៅក្បែរនេះខ្ញុំបានដើរមកជួបធីវីកំពុងតែដងទឹកកំពុងតែនិយាយគ្នាលេងក៏សាប់ទៅលើសម្ដេចយន់ហោះខ្ញុំក៏ប្រញាប់នាំធីវីរកកន្លែងពួនតែម្ដងទៅបានអញ្ចឹងមីងសូមអរគុណក្មួយច្រើនណាស់ដែលបានជួយកូនស្រីរបស់មីងនេះបងប្អូននៅក្នុងភូមិមួយថ្ងៃមួយថ្ងៃរវល់តែរត់កិច្ចក្រាបពួនព្រោះតែខ្លាចយន្តហោះទម្លាក់គ្រាប់បែកនឹងណាក្មួយមិនដឹងពេលណាទេទៅប្រទេសរបស់យើងនេះចាប់សង្គ្រាមពិតជាវេទនាខ្លាំងណាស់ពូមីងត្រូវតែប្រយ័ត្នប្រយែងផងហើយជាពិសេសមិនត្រូវឲ្យធីវីតណាតែម្នាក់ឯងទេព្រោះថាប្រទេសរបស់យើងកំពុងតែចរាចរណ៍
អញ្ចឹងខ្ញុំគិតថាលាពូមិញសិនណាអរគុណណាស់ខ្ញុំបាទអញ្ចឹងចុះក្មួយទៅវិញខ្ញុំតែមិត្តនារីទាំងអស់គ្នានេះគឺជាលិលឋានដែលគ្មានគម្របណាស់អញ្ចឹងយើងកាប់ឲ្យបានធំទលាយអញ្ចឹងងាយស្រួលនឹងយើងលាក់ខ្លួនស្ដាប់បានយើងស្ដាប់តទៀតបងប្អូនយើងទាំងអស់គ្នានេះគឺជាលិលឋានដែលគ្មានគម្របអញ្ចឹងយើងជិះឲ្យបានជ្រៅងាយស្រួលនឹងយើងលាក់ខ្លួនស្ដាប់បានបាទបាទសម្បត្តិទាំងអស់គ្នានេះគឺជាលីរដ្ឋានដែលយើងតបភ្លុកខ្សែទៅមុខគេកាប់បានវិញកាប់បានវិញទាំងអស់គ្នាយល Marilyn, my aunt, I'm too drunk with Adam. But I think, not that they get her band, she got her band day. រាមូលកលឹងមើលទៅប្រហែលជាយប់ពេញបរមីហើយមើលទៅយប់នេះគឺយើងយាមម៉ោង12ដល់ម៉ោង1ហើយសភាពការនៅពេលនេះដូចជាស្ងប់ស្ងាត់ល្អណាស់បរិយាកាសបែបនេះនឹកដល់ដែរម៉ែនឹកដល់បងប្អូនមកទល់នឹងពេលនេះមិនដឹងថាពួកគាត់សុខទុក្ខយ៉ាងណាទេម៉ារនីបើសិនជានឹកពុកម៉ែខ្លាំងណាស់ម៉ារនីអាចត្រឡប់ទៅផ្ទះវិញបានតើហើយបើសិនជាឯងទៅផ្ទះខ្ញុំក៏ទៅដែរព្រោះថាឯងគឺជាមិត្តភក្តិស្លាប់ខ្លួនរបស់ខ្ញុំអត់ទេបំណាច់នឹងស្ម័គ្រចិត្តចូលរួមនៅក្នុងចលនាតស៊ូរំដោះជាតិទៅហើយគឺខ្ញុំត្រូវតែរួមចំណែកដើម្បីយើងសម្ដេចឲ្យនៃយើងមកគ្រប់គ្រងប្រទេសវិញឲ្យទាត់តែបានរឿងនឹកដែរម៉ែបងប្អូនគឺចិត្តតែនឹកហើយត
តែរឿងប្រទេសជាតិរបស់យើងគឺសំខាន់សម្រាប់ខ្ញុំខ្ញុំមិនថយក្រោយវិញជាដាច់ខាតនិយាយទៅខ្ញុំក៏នឹកបានណាស់ដែរប៉ុន្តែដើម្បីជាតិមាតុភូមិរបស់យើងគឺពួកយើងត្រូវតែតស៊ូលុះណាតែទទួលបានជោគជ័យពួកយើងទាំងអស់គ្នាសត្វតែមានចិត្តគំនិតដូចគ្នាទាំងមារនីទាំងខ្ញុំហើយទាំងកូនតាហ៊ានជាច្រើនរូបទៀតដែលស្ម័គ្រចិត្តរត់ចូលព្រៃដើម្បីតស៊ូគោលបំណងតែមួយគត់នោះគឺយើងសម្ដេចឪនៃយើងឲ្យមកកាន់អំណាចវិញឲ្យទាស់តែបានមិនដឹងថាតែថ្ងៃមុខមានរឿងអីកាត់ឡើងចំពោះយើងទេយើងត្រូវតែតាំងស្មារតីបដិញ្ញាចិត្តដើម្បីចូលរួមតស៊ូដណ្ដើមតំណែងពីពួករដ្ឋប្រហារខុសច្បាប់មកថ្វាយសម្ដេចឪនៃយើងឲ្យទាស់តែបានទោះបីជាពួកយើងលំបាកយ៉ាងណាក៏ដោយក៏ពួកយើងត្រូវតែតស៊ូតែយើងនាំគ្នាដល់ល្បាតទៀតទេដាំបាយសិនទៅចាំម៉ែថ្ងៃនេះដូចជាអត់លឺសូរយន្តហោះទម្លាក់ក្របទ្វីកូនលាងកដាំបាយលឿនលឿនទៅណាកូនយ៉ាងណាយ៉ាងណាក៏យើងមានបាយហូបដែរចាំម៉ែកូនប្រក្រំពន្លឺព្រះច័ន្ទពេញបូរមីស្មោះស្ម័គ្រភក្តីបូជាដើម្បីជាតិសង្សារចិត្តជីវិតប្រះប្រងគ្រួសារ7មករាវាខ្មាំងឬជារំដោះប្រជាអំណររមៀន
ជាតិពីពងទេវតាចូលជួយខែមរាស្ដាររត់ពីកម្មវេទនីកំពីវត្តជឿនលឿនរុងរឿងសន្តិភាពមីគីពូតលើមេឃីចន្ទ្រាពេញ